អូថតថតតែបងចង់និយាយអារម្មណ៍ពិត ថតហ្នឹងណា ថតបែប មិនបើនិយាយម្ដងទៀតថាបើអត់មានប្រពន្ធមិន បើសិនជាគេអត់មានប្រពន្ធបងប្រហែលជាស្រឡាញ់ឯងព្រោះគិតថាយើងដើរលើវិស័យដូចគ្នា ញូ អញ្ចឹងបងគិតថាពេលយើងចាប់ដៃគ្នាការងារយើងលឿនស្នេហាយើងក៏ទៅមុខ ចុះប្រពន្ធមិនមានតែអន់អីរងថ្ងៃគាត់ប្រកែណា គាត់បកកែតែ ហ្នឹងហើយគាត់ជួយទុកដាក់លុយបាញ់បានច្រើនណាស់ដល់បាញ់យកលុយមកឲ្យស្រីណា តែតែខ្ញុំក៏មិនបានលុយពីបាញ់នេះបើប្រពន្ធយកអស់ហើយហ្នឹង តែបងភ្លេចគិតពីផលល្អរបស់ប្រពន្ធបងដែរ ខ្ញុំ តែបើសិនណាជាឧទាហរណ៍ណាបងអត់មានប្រពន្ធណាឬក៏ប្រពន្ធបងជាអ្នកសម្ដែងដូចគ្នាល្អមែនតើ ល្អមែនតាតែវិញនឹងកៅក្រៅផ្ទះហើយចឹងក៏បាច់កៅបោះក្រៅផ្ទះហើយ គេបោះកៅផ្ទះហ្នឹងគេបោះឲ្យយកបងទៅបោកពួកហ្នឹង ថាមួយអីចឹងប៉ុណ្ណា មុននឹងហៅមួយទឹកឲ្យបងប្អូនប៉ុន្តែឃើញស្បែករបស់ខ្លួនឯងនេះវាលះពេកហ៎បងប្អូនទាំងអស់គ្នាចាតាំងពីផលជាមួយនឹងសាប៊ូដោះខ្លួនមករាមកបងប្អូនអើយនេះស្បែកឡើងអាឡងចឹងតែម្ដងបងប្អូនចាណាអ្នកដែលគាត់ស្គាល់ខ្ញុំអ្នកដែលគាត់ឃើញខ្ញុំថតជាមួយនឹងសាប៊ូនេះនិយាយមែនឃើញស្បែកហ៎វាចាញ់ចាញ់អាឡងភ្លឺថ្លាអញ្ចឹងតែម្ដងបងប្អូនចាជាមួយនឹងសាប៊ូដោះខ្លួនមករាមកណាមិនធំតែជួយដោះសម្អាតខ្លួនបងប្អូនមិនធំតែមានក្លិនក្រអូបទេអ្វីដែលសំខាន់វាជួយស្បែករបស់យើងសមានសំណើមដល់ស្បែកមិនធ្វើឲ្យស្បែករបស់យើងស្ងួតឬក៏មានជាតិកាត់ឬក៏មានជាតិបកធ្វើឲ្យស្បែករបស់យើងស្ដើងទេដោយសារវាជាប្រភេទសាប៊ូដោះខ្លួនរាល់ថ្ងៃបងប្អូន ជួយបំបត្តិក្លិនសាក្លិនក្លៀកក្លិនស្អុយក្លិនកន្លែងណាក៏ដោយបងប្អូនអ្នកគ្នាកន្លែងណាដែលបងប្អូនមានក្អែដូចជាក្អែកលៀនចកងកែងដៃកន្លែងណារៀងខ្មៅខ្មៅក្អែក្អែហ្នឹងដាក់ជាមួយនឹងសាប៊ូមករាមកមួយច្រូចមួយដំណាក់ដាក់មកគឺថាពពុះហើយអ្វីដែលសំខាន់គឺថាជួយទៅដោះក្អែបានល្អខ្លាំងមែនតើមួយដបនេះគឺថាប្រើបានយូរខ្លាំងណាស់បងប្អូនអ្នកដែលគាត់ស្គាល់ជាមួយនឹងខ្ញុំតាំងពីប្រើជាមួយនឹងសាប៊ូដោះខ្លួនមករាមកគឺថាស្បែករបស់ខ្ញុំលះខ្លាំងមែនតើអ្វីដែលសំខាន់គឺថាធ្វើឲ្យស្បែករបស់យើងអាលងភ្លឺថ្លាម៉ត់ចាញ់ចាញ់ចេញមកពីខាងក្នុងតែម្ដងចឹងសម្រាប់បងប្អូនដែលគាត់កំពុងតែស្វែងរកជាមួយនឹងសាប៊ូដោះខ្លួនណាដែលជួយបំបត្តិសង្វាបំបត្តិមុនខ្នងបំបត្តិក្លិនខ្លួននេះ recommend ខ្លាំងមែនតើជាមួយនឹងសាប៊ូដោះខ្លួនមករាមុំ the best ខ្លាំងមែនតើបងប្អូនឲ្យអួយហ្មង។